សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងសុនស្រីបិញសំនៀងធំឈ្នះរង្វាន់ទឹកប្រាក់រហូតដល់70លានរៀលពីពេទ្យស្ជ្ជៈពើកម្លាំង1តែចុងក្រោយហួរច័ន្ទចាចង់ដឹងថាហួរច័ន្ទបែបណានោះឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នា vndar អ្នកលេខមិនដៃសង្គម Facebook និងអ្នកគាំទ្រកម្ពុលតារាចម្រៀងអ្នកនាងសុនស្រីពេជ្របានផ្ទុះនៅក្នុងការភញផ្អើលនិងអបអសាតូយ៉ាងខ្លាំងខណៈលឺកំណែនៃរបស់តារាចម្រៀងកូនលោកតាសង់សិសរូបនេះបានបង្ហោះនៅដំណឹងដ៏រីករាយដោយឈ្នះរង្វាន់ធំពីពេទ្យជិះពើកម្លាំង1សុនស្រីពេជ្រដែលក្រុមគ្នាស្គាល់តាមរយៈការជ្រៀងបទចម្រៀងបែបកេសចរដោយសម្លេងស្រទន់បានរៀបរាប់ដោយអារម្មណ៍ ជន់ហោះថាសឹងតែមួយជីវិតមិនដាល់ត្រូវរង្វាន់តែលោកអើយថ្ងៃនេះខ្ញុំមានអារម្មណ៍ថាអស់កម្លាំងហើយក៏ទៅទិញថ្នាំពេទ្យមកផឹងដារជាគ្រឿងកូនពីររូបនេះបញ្ជាក់បន្ថែមទៀតថាទៅដល់ខ្ញុំសួររកតែញខារបางមកផឹងប៉ុន្តែអ្នកលោកថាអត់មានខ្ញុំក៏ទៅទិញមួយកន្លែងទៀតហើយអ្នកលោកក៏យកមកឲ្យមួយកំប៉ុង ខ្ញុំក្រាន់តៃកាន់កំប៉ុងនោះភ្លេមស្រាប់តែញាក់ភ្នែកព្រឺព្រឺដូចជាអោយហៅតិចតិញពេលនោះខ្ញុំក៏មិនតាន់បើកផឹកភ្លេមភ្លេមទេខ្ញុំក៏មកផ្ទះពេលមកដល់ផ្ទះខ្ញុំក៏ទាញទូរស័ព្ទមកមើលពេលនោះបើកភ្លេមខ្ញុំក៏ឃើញរូបកេផុសមកត្រូវរង្វាន់70លៀនរៀលក្នុងរូបភាពករបលកំប៉ុងដែលមានរង្វាន់70លៀនរៀលនេះស៊ុនស្រីពេជ្រក៏បានបញ្ជាក់ដោយសំនែបែបលេងសើច បបាត់គ្រាន់តែជាការផុសដើម្បីរំសាយអារម្មណ៍ថាហើយខ្ញុំក៏សេវរូបគេយកមកផុសលេងទៅព្រោះខ្ញុំផឹកឡើងចង់ទឹកនោមប្អែមហើយគឺមិនដដែលត្រូវទេអញ្ចឹងហើយក៏យករូបគេមកផុសលេងទៅក្រវល់ដែលខ្ញុំកោះ mong គឺមានពាក្យថាអរគុណហើយខ្ញុំក៏សូមអរគុណដែលខាត់ពេលវេលាមកអាន status អត់ប្រយោជន៍របស់ខ្ញុំ copy ពីគេសោះ ក្រោយឃើញការបង្ខំក្នុងក្លឹមសា Belblenside នេះក៏ត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមអស់សំណើចជាហូវហាយនិងបន្តដោយមានការជួនពោឲ្យអ្នកនាងសូនស្រីពេចទៅទទួលបានសំណាងធំសម្រាប់ពេលក្រោយចាអានសំណេរគាត់ដំបូងគឺស្មានតែគាត់ត្រូវរង្វាន់70លានរៀលពិតមែនប៉ុន្តែចុងក្រោយដាច់ផ្ងារបស់សូនស្រីពេចតែម្ដងដោយរូបនោះគ្រាន់តែសើវពីគេហើយកុបពីពីគេដាក់ប៉ុណ្ណោះ ពុតជាធ្វើអលមហាជូនជាច្រើនមានការយល់ច្រឡំខំតៃអស់ចំនួននាងចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe នឹងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា